ខ្ញុំនៅសង្ឃឹមពិតបងអើយបងថាបងអាណិតបផាមួយតអំសិញក្តីព្រមញោមរំខំស្ទើស្លន់ស្មារតីបងអើយបងចង់តែលាក់ស្័យព្រោះអីខ្មាំងបងចាប់ម៉ាយមកជ្រៀតកាចក្រៃចំណាប់បងអើយបងកាប់ឲ្យស្លាប់តែម្ដង